សុភីលោកចាស់គ្រូកណាអត់តន់ឃើញឈ្មោះកណាទេលោកចាស់គ្រូអត់ទេខែណាតអត់នេះអើកណាចាំមើលកណាមើលអន្តរទៀតលោកចាស់គ្រូលោកចាស់គ្រូកណាមើលឆ្លើយត្រង់ពីកន្លែងនេះលោកចាស់គ្រូមានសន្តានថាអន្ត្រីអន្ត្រីគឺភាពជាធំហើយខ្ញុំកណាឆ្លើយថាភាពជាធំនោះវាចង់និយាយសម្ដៅថារបៀបបិទលោកចាស់គ្រូកណាឆ្លើយកន្លែងនោះពាក្យថាជាធំហ្នឹងគឺឧទាហរណ៍ដូចជាសទ្ធិន្ទ្រីណាធំក្នុងការជឿគ្រប់គ្រងនៅជំនឿអញ្ចឹងឲ្យសម្បយុត្តធម៌ដតីដែលប្រកបជាមួយសទ្ធាហ្នឹងខ្លួនឯងហ្នឹងដឹកនាំគេឲ្យជឿតាមខ្លួនហ្នឹងហើយជាធំហ្នឹងមានន័យថាអំណាចដូចថាសទ្ធាហ្នឹងធំក្នុងការជឿដែលតែជឿលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជឿកម្មជឿផលរបស់កម្មជឿមានការជឿកម្មជឿផលរបស់កម្មជឿថាសត្វមានកម្មជារបស់ខ្លួនជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងពេលដែលសទ្ធានឹងកើតឡើងជ្រះថ្លាក្នុងវត្ថុដែលគួរជ្រះថ្លាអញ្ចឹងធัวដតីដែលកើតជាមួយខ្លួននឹងឲ្យទៅជាមានឲ្យទៅជាជ្រះថ្លាទាំងអស់ទៅតាមសទ្ធាទាំងអស់វាដឹកនាំសម្បយុត្តធម៌ឲ្យជ្រះថ្លាឲ្យមានកម្លាំងក្នុងការជឿអញ្ចឹងណាញោមហ្នឹងហើយហ្នឹងហៅថាសទ្ធាជាធម៌ហ្នឹងបានន័យថាធម៌ដែលអន្ទ្រីទាំង5ហ្នឹងបានន័យថាឲ្យយើងប្រកបប្រកបចាក់អញ្ចឹងណាលោកចាស់គ្រូណាដូចថាជឿអញ្ចឹងជឿឲ្យសុខចឹងទៅហើយគេថាយើងមានស្តេមានបញ្ញាអីឲ្យវាច្បាស់ចឹងបើលោកចាស់ចាស់ព្រមចង់និយាយថាឲ្យវាច្បាស់អាហ្នឹងជាភាពជាធំហ្នឹងចឹងណាណាធំហ្នឹងវាមាន2ធំមួយគឺធំលើគេធំមួយគឺធំខ្លួនឯងហ្នឹងឯងឧទាហរណ៍ថ្មលើថាយើងម្នាក់ក៏ជាអ្នកធំមួយដែរប៉ុន្តែធំបានតែគ្រប់គ្រងខ្លួនឯងឯងធំដែរតែធំគ្រប់គ្រងបានតែខ្លួនឯងនាយករដ្ឋមន្ត្រីគឺធំលើគេអាចបញ្ជាគេអាចគ្រប់គ្រងជាប្រដ្ឋគ្រប់គ្រងមន្ត្រីរាជការឬក៏ជាព្រះរាជាធំជាងគេទូទាំងប្រទេសអាចគ្រប់គ្រងគេបានអញ្ចឹងធំនឹងមាន2ទី1ធំក្នុងភាពជាម្ចាស់ការលើខ្លួនឯងមួយទៀតធំលើគេលើឯងអាចដឹកនាំគេឲ្យធ្វើតាមខ្លួនបានសភាវៈធម៌ដូចគ្នាដែរសភាពធំនឹងដូចគ្នាធំក្នុងការដឹកនាំសម្បយុត្តធម៌ពាក្យសម្បយុត្តធម៌មានន័យថាដឹកនាំចិត្តនិងចេតសិកដែលនៅក្នុងអំណាចរបស់ខ្លួនហ្នឹងឲ្យទៅធ្វើរឿងអីបានញោមម៉ាលីនីលឹមណាស់ស្វែងចូលលោកចាស់គ្រូអរគុណកណ្ដាមើលនៅក្នុងប្រហែលដែលអាចតំសល់ទាំង7យ៉ាងនេះចាស់គ្រូនៅមើលកន្លែងទី4អត់គេចេញពីនេះមានបញ្ញាខ្សោយខ្ញុំចាស់ខ្ញុំជឿពីយើងទៅទីកណ្ដាលមើលទៅដូចជាមិនសូវចូលចិត្តហ្មងខ្ញុំចាស់មិនសូវចូលចិត្តមានន័យថាម៉េចអត់សូវចូលចិត្តហ្មងជឿឲ្យមិនឲ្យយើងឲ្យគេចេញគឺមិនដូចមិនឲ្យរកតាមមានបញ្ញាខ្សោយណាកិនចឹងខ្ញុំចាស់អាត្មាបានបញ្ជាក់ឲ្យថា
ការដែលឲ្យគេចចេញពីអ្នកមានបញ្ញាខ្សោយហ្នឹងមិនមែនរើសអើងទេមិនមែនឲ្យទៅស្អប់បុគ្គលដែលល្ងង់ទេដូចអ្នកខ្លះឃើញគេល្ងង់ហើយដៀលគេអាល្ងង់ល្ងង់ឯល្ងង់ម៉េះកម្ដៅចិត្តខ្ញុំត្រូវការអ្នកល្ងង់មនុស្សចិត្តទេហ្នឹងមនុស្សឆ្លាតគឺចេះប្រាមនុស្សល្ងង់ឲ្យមនុស្សល្ងង់ធ្វើការឲ្យខ្លួនបានហ្នឹងហៅមនុស្សឆ្លាតមែនមនុស្សឆ្លាតនឹងប្រើតែអ្នកចេះអ្នកល្ងង់ដេញគ្នាចេញអត់ទេគឺត្រូវបង្រៀនអ្នកល្ងង់នឹងឲ្យចេះដែរហ្នឹងអ្នកឆ្លាតមានដើរទៅរកតែមនុស្សប៉ាកែឲ្យមកនៅចិត្តខ្លួនទេអត់ទេអញ្ចឹងមានន័យថាអ្នកឆ្លាតនឹងគឺអ្នកល្ងង់ក៏នៅចិត្តបានអ្នកឆ្លាតក៏នៅចិត្តបានបើគ្នាល្ងង់បណ្ដោះបណ្ដាលគ្នាឲ្យចេះទៅហ្នឹងហើយបើអ្នកចេះក៏ធ្វើឲ្យអ្នកចេះនឹងពិភាក្សាគ្នាធ្វើឲ្យយើងកាន់តែរីកចម្រើនតទៅទៀតទៅអញ្ចឹងមិនមែនឲ្យមើងងាយមនុស្សល្ងង់ទេដូចញោមស្ដាប់មើលញោមថាមិនពេញចិត្តនឹងអាត្មាយល់ត្រង់ថាហេតុអីបានជាត្រូវឲ្យគេចចេញពីមនុស្សមានបញ្ញាខ្សោយអញ្ចឹងមានន័យថាបើគ្នាខ្សោយហើយនាំគ្នារត់ចោលនាំគ្នាគេចចេញនាំគ្នាចេះចេញនាំគ្នាមើងងាយគ្នាទៀតតើគ្នាបានពូជឯណាមកចេះដឹងបើគ្នាអត់ចេះបាន100យើងឲ្យយើងជួយនឹងហើយហើយដែលយើងអត់គេចចេញពីគ្នាទៀតអត់ឲ្យគ្នានៅក្បែរទៀតវាមិនទៅណាអត់ទេញាតិយងអត់ទេយើងកន្លែងនេះចង់និយាយថាបើសិនជាយើងចង់ចម្រើនដោយបញ្ញាហ្នឹងគឺយើងកុំទៅចង់និយាយថាកុំទៅនៅតែជាមួយអ្នកអត់បញ្ញាអញ្ចឹងណាណាតែសែបគប់ទៅជាមួយអ្នកបញ្ញាខ្សោយអ្នកល្ងងអ្នកមច្ឆារតិអីអញ្ចឹងដឹកនាំយើងទៅក្នុងផ្លូវខុសអញ្ចឹងយើងនៅតែជាមួយតែអញ្ចឹងទៅគ្នាអត់បញ្ញាគ្នាមិនចេះគ្នាមិនដឹងហើយយើងនៅតែជាមួយពួកគាត់ហើយយើងវាល្ងងដែរយើងមិនសូវឆ្លាតដែរយើងយល់ទៅវាទៅទាំងអស់តែគ្នាទៅអញ្ចឹងត្រូវកិច្ចទៅរកកន្លែងណាដែលមានចំណេះដឹងអាត្មាលើកធរដូចខ្លួនឯងដែលបួសដំបងអញ្ចឹងអាត្មារៀនមួយគ្រូអាត្មាអត់ដឹងថាគ្រូអាត្មាហ្នឹងនិយាយខុសឯងពួកគាត់បួសច្រើនភាសាដូចជា20ភាសាបួសដំបងរៀនធម្មៈរៀនធម្មៈហ្នឹងគាត់និយាយវិន័យស្អីស្អីមកគាត់ថាអូសាមណេរគាត់នៅកន្លងខ្សែគោមេគោហ្នឹងក៏ដាច់សិលដែរស្អីក៏ជឿស្អីក៏ជឿដែរសួរស្អីក៏ចេះដែរឆ្លើយឲ្យឆ្លើយខុសពេញហ្នឹងប៉ុន្តែអត់ដឹងថាគ្រូហ្នឹងនិយាយខុសឯងក្រោយមកពេលល្ងាចអាត្មាទិញវត្ថុសំលុយទិញវត្ថុស្ដាប់កាលហ្នឹងវត្ថុណាខ្លះតែចាំវត្ថុរាជបូវត្តលោកតាពឹមសែនស្ដាប់ហើយមានមកមួយគឺចាក់វិន័យរបស់លោកតាកំអេវគាត់និយាយគឺសួរវិន័យគាត់ឆ្លើយមកផាំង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 ហើយស្ដាប់ផ្ទៀងផ្ទាត់ទៅជាមួយនឹងគ្រូរបស់ខ្លួនឯងបរៀនដូចមិនអញ្ចឹងគ្រូបរៀននេះផ្សេងតាកំអេវនិយាយនោះផ្សេងអញ្ចឹងមានអារម្មណ៍ថាដូចអត់ស្រួលតែមិនដឹងថាណាខុសណាត្រូវឯងស្ដាប់ទៅមួយគ្រូបរៀនក្នុងថ្នាក់គាត់និយាយវិន័យផ្សេងតាកំអេវក៏និយាយផ្សេងខុសគ្នាតែអញ្ចឹងទៅក៏មានគំនិតមួយគាត់ថាដឹងតរៀននេះណាឲ្យត្រូវបីដកមិនចេះមើលទៀតគ្មានគ្រូណាប្រាប់ហើយក្រោយមកក៏សុំមានលោកមានអីបបួលតរៀនទាំងក៏សុំញោមតរៀនសុំគ្រូតរៀនគ្រូគាត់ស្ដីឲ្យគាត់ថាអើយដល់គុណហ្នឹង
ទៅរកគ្រូឯណាឥឡូវកណាទៀតណារៀនតែជាមួយកណាអស់ហើយរៀនមកស្លាប់ជីវិតទៀតក៏អស់ចំណេះដឹងពីកណាដែរទេគុណទៅរៀនឯណាគ្រូបាននិយាយអញ្ចឹងអញ្ចឹងយើងដឹងថាគាត់មានចំណុចល្អរបស់គាត់ដែរមិនមែនថាខុសទាំងអស់ទេគាត់ក៏មានចំណុចល្អអាចរៀនបានបញ្ញចំណុចមួយចំនួនដែលគាត់និយាយខុសក៏ច្រើនដែរបើសិនជាយើងនៅជាមួយគាត់រហូតយើងនឹងវាខ្វះហើយយើងថាអត់ចេះដឹងហើយពឹងលើគាត់អ្នកបួសច្រើនរៀនច្រើនពឹងលើគាត់ហើយចាំបើគាត់និយាយខុសអញ្ចឹងហើយយើងវាអត់ដឹងថាវិនិច្ឆ័យថាគាត់និយាយខុសឬត្រូវអញ្ចឹងគួរនៅជាមួយគាត់ដែរឬទៀតឬក៏អត់បើសិននៅមួយគាត់ទៀតអាភាពបច្ចេះគាត់ប្រាប់អាកន្លែងដែលខុសហ្នឹងយើងនឹងខុសតាមរហូតមកជីវិតហ្នឹងតើហើយគាត់និយាយថាអញ្ចឹងអញ្ចឹងហើយមិនមែនស្អប់គាត់ទេគ្រាន់ថារកផ្លូវមួយដែលលោកប្រាប់ណែនាំថាមានគ្រូមកពីនេះពីនោះល្អល្អអញ្ចឹងប្រាប់ឈ្មោះមកពីនេះពីនោះល្អល្អអញ្ចឹងក៏សម្រេចចិត្តទៅដល់សម្រេចចិត្តទៅទៅរៀនក្រោយមកមកដល់វត្តវិញភាសាមួយគាត់និយាយមួយគ្នាឡើងត្រូវគាត់និយាយផ្សេងអាត្មានិយាយផ្សេងហើយអាត្មាមានគ្រឿងអាងបិដកថាអញ្ចេះអធិកថាថាអញ្ចេះគាត់ឡើងហ៊ានមាត់ជាមួយតែមិនស្អប់គាត់ទេគ្រាន់តែថាយើងគេចចេញទៅរកផ្លូវរៀនមួយដែលអាចប្រសើរជាងនឹងទៅសាបគប់អ្នកណាដែលមានសមាធិធិត្រឹមត្រូវល្អជាងគាត់ចឹងទៅអញ្ចឹងបញ្ញារបស់យើងនឹងក៏ចម្រើនទៅតាមនឹងអញ្ចឹងមិនមើលងាយគាត់មិនស្អប់គាត់ទេគ្រាន់តែថាអាចមានអ្នកដទៃប្រសើរជាងគាត់ចឹងទៅអញ្ចឹងនៅតែនិយាយចំណុចខ្វះខាតនៅភាសានៅអីជាមួយគ្នាធម្មតាគាត់ខ្វះខាតក៏ជួយកែគាត់អីចឹងជាដើមឡើងវិញទៅនេះដូចគ្នាដែរតែថាយើងមិនរើសអើងទេប៉ុន្តែយើងដឹងថាយើងវាខ្វះខាតអញ្ចឹងគួរតែទៅរកអ្នកណាដែលអាចជួយយើងបានឲ្យប្រសើរជាងហ្នឹងណែនេះស្មើលើទៅហៅខ្លួនឯងជាក់ស្ដែងញាតិញោមតន់បានទេញោមតទៀតញោមច័ន្ទរាស៊ីថ្ងៃគុំបងត្រូវកណាអត់តន់ចូលចំណុចទី7តាទេតិមុតតាភាពជាអ្នកបងអោនចិត្តទៅកាន់ញាតិនោះកណាអត់សូវចូលទេបងក្រូជួយពិជទៅថែមតិចបាទហ្នឹងហើយអញ្ចឹងមានន័យថាកន្លែងចំណុចទីយើងមើលចំណុចទី6គឺពិចារណាញានចរិយាដែលជ្រាលជ្រៅហើយដល់ចំណុចទី7នេះលោកគ្រាន់តែបញ្ជាក់ទៅលើចំណុចទី6នឹងបន្ថែមហ្នឹងមានន័យថាចិត្តរបស់យើងហ្នឹងគឺបង្អោនទៅក្នុងញានពាក្យថាញាននេះគឺបង្អោនទៅកាន់បញ្ញាដែលខ្លួនឯងបានពិចារណារួចហើយហ្នឹងពិចារណាឃើញថានឹងវាត្រឹមត្រូវមានហេតុមានផលយ៉ាងត្រឹមត្រូវហើយក៏តួបញ្ញានឹងបង្អោនទៅកាន់ញាណដែលខ្លួនឯងគឺបញ្ញាដែលខ្លួនឯងបានពិចារណាហើយនឹងរឿយរឿយទៅឧទាហរណ៍ថាយើងពិចារណាឃើញសង្ខារធម៌ទាំងឡាយមិនទៀងនេះបញ្ញានឹងពិចារណាឲ្យឃើញរហូតដល់ឃើញថាវាមិនទៀងអញ្ចឹងមែនចារណាឃើញសមហេតុផលហើយចិត្តរបស់យើងនឹងក៏បង្អោនទៅកាន់អ្វីដែលខ្លួនបានពិចារណានឹងឲ្យបន្តទៅទៀតឲ្យរឿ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 យទៅកាន់ញាណដែលខ្លួនឯងបានពិចារណាមុនមុនមកហ្នឹងហ្នឹងអញ្ចឹងមានន័យថាឈ្មោះថាការបង្អោនចិត្តទៅកាន់ញាណនោះគឺបង្អោនចិត្តទៅកាន់បញ្ញាដែលខ្លួនឯងបានពិចារណាឃើញថាវាមិនទៀងអញ្ចឹងមែនដល់អញ្ចឹងបញ្ញារបស់យើងនឹងកាន់តែចម្រើនស៊ីជម្រៅទៅកាន់
ញាណដែលខ្លួនឯងបានពិចារណាព្រោះពេលខ្លះពិចារណាឃើញហើយចិត្តរបស់យើងនឹងជួនកាលឃើញតែមួយផ្លែតទេដូច7-8អញ្ចឹងណែនតូលអញ្ចឹងឃើញតែមួយផ្លែតអញ្ចឹងទៅសង្វេគតែមួយផ្លែតអញ្ចឹងទៅបន្តិចទៅវាបាត់អាការសង្វេគហ្នឹងហើយនៅមកទៅបនខ្មោចចូលអាត្មាក៏ធ្លាប់ជួបអញ្ចឹងជួនកាលទៅទៅសូត្រធម៌អញ្ចឹងទៅពិចារណាឃើញអ្នកស្លាប់ឃើញអ្នកអីទៅពិចារណាកើតសេចក្តីសង្វេគអញ្ចឹងកើតតែមួយផ្លែតហ្នឹងចេញមកវិញឃើញស្អីផ្សេងទៅផ្លេចអាសង្វេគហ្នឹងបាត់ទៀតដូចយើងអញ្ចឹងញាតិញោមអញ្ចឹងក៏មានជីវិតប្រចាំថ្ងៃរបស់យើងហ្នឹងជួបរឿងសង្វេគជួបរឿងតក់ស្លុតជួបអីតែមួយផ្លែតចិត្តហ្នឹងពិចារណាកើតសង្វេគតែមួយផ្លែតហ្នឹងចេញពីនឹងទៅឃើញគេសប្បាយឃើញស្អីភ្លើតភ្លើនចេញមកទៀតទៅដែរអាគណៈពិចារណាហ្នឹងឃើញមកផ្លែតទៅគណៈមកជួបអារម្មណ៍អីផ្សេងអញ្ចឹងអាធ្លាប់ពិចារណាថាហ្នឹងវាមិនទៀងទេគួរសង្វេគណាស់គួរតក់ស្លុតណាស់គួរញ៉ាំងកុសលឲ្យកើតឡើងវាអត់ឃើញតែផ្លែតក៏បាត់ទៅវិញដែរអត់តាមអត់តាមពិចារណានៅអ្វីដែលខ្លួនបានឃើញហ្នឹងបន្តតែកាន់ញៀននៅខ្លួនឯងបានឃើញនឹងវាអត់មួយខ្ញាក់ក៏បាត់ទៅនេះដល់អញ្ចឹងបញ្ញារបស់យើងហ្នឹងក៏វាមិនចម្រើនឡើងដែរអញ្ចឹងបានលោកបញ្ជាក់នៅក្នុងទីហ្នឹងគឺថាត្រូវមានចិត្តបង្អោនទៅកាន់ញៀននៅខ្លួនឯងបានឃើញហ្នឹងត្រូវតែដាក់ចិត្តទៅបង្អោនចិត្តទៅឲ្យបានរឿយរឿយបន្តទៅទៀតតែមិនអញ្ចឹងទេចិត្តហ្នឹងវាអត់ក្រៀកទេចិត្តហ្នឹងវាឆាប់មករកផ្លូវដែរมันបានឃើញទោសនឹងរឿយរឿយនឹងឯងគេប្រកដីអញ្ចឹងដោយតែពិចារណាឃើញទោសក្នុងនាមរូបអីអញ្ចឹងពិចារណាទៅបានឃើញតាមផ្លែតហ្នឹងតិចទៅចិត្តមកវិញប្រែទៅដែរឃើញគេសប្បាយឃើញអីភ្លេចអាទុក្ខហ្នឹងបាត់ហើយឃើញសុខអញ្ចឹងទៅដូចអ្នកមានកូនអញ្ចឹងបបាក់អើយកូនកើតមកបាហើយបាក់ឈឺពោះឈឺអីមកបានកូនមកសើចញឹមសុបាយបន្តិចកូនញឹមញែមដាក់ចេះនិយាយហៅម៉ាក់ហៅប៉ាមួយម៉ាត់ហ្នឹងអូចង់ថែម5ទៀតក៏យកដែរភ្លេចអត់ទុកនឹងបាត់ទៅហ្នឹងឧទាហរណ៍ងាយងាយណាអាម៉ាក់ឃើញកូនញឹមដាក់ឃើញអីភ្លេចទុកឲ្យចង់បាន5ទៀតថែមទៀតទៅដូចអាត្មាសួរប្អូនអាត្មាហើយកាត់កូនមកមួយថ្ងៃក៏ថ្ងៃខ្លះយប់ខ្លះកូនយំបានដេកឲ្យម៉េចចង់បានទៀតអត់ចង់បានទៀតហើយមិនអត់គិតថាបាក់អីអីគេថាបាក់បាក់ប៉ុន្តែឃើញកូនអីញឹមញែមឃើញកូនអីល្អចង់បានទៀតអាគាត់ណាឃើញហត់ជំនួសប៉ុន្តែចិត្តមនុស្សហ្នឹងវាចង់និយាយថាវាបញ្ញាហ្នឹងវាអត់មានឃើញទោសណាឃើញសក្តីទុកតែផ្លែតសុបាយចូលមកផ្លេចទុកបាត់ហើយទឹកຕົកជាមួយកូនហ្នឹងហ្នឹងហើយឃើញផ្លែតជាមួយកូនទៅទុកមែនបាក់មែនហ្នឹងហើយឃើញកូនសុខស្រួលឃើញកូនសុខសប្បាយផ្លេចទៀតហ្នឹងឃើញអាសុខហ្នឹងមកថែមទៀតហ្នឹងតែអញ្ចឹងចិត្តដែលនឿយណាយចិត្តដែលឃើញទោសហ្នឹងវាឃើញតែមកផ្លែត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 ផ្លែតផ្លែតអញ្ចឹងបានបញ្ញារបស់យើងហ្នឹងវាមិនសូវចម្រើនវាចេះតែចាញ់បោកកិលេសហ្នឹងរឿយរឿយហ្នឹងឯងតែហ្នឹងឯងញោមតាន់បានទេតើតើបានតើអរគុណខេងសិនបងអញ្ជើញ